Memory ទូរស័ព្ទហ្នឹងវាវាស្ទើរបងប្អូនហ្នឹងហើយបាទថ្ងៃនេះថ្ងៃ11ថ្ងៃ11មេឃយើងស្ទុំបន្តិចប៉ុន្តែវាអត់សូវត្រជាក់ដូចម្សិលមិញបងប្អូនណាបាទសម្រាប់អឺសម្រាប់យើងតាមព្រំដែនបងប្អូនយើងមិនដឹងថាម៉េចដែរណាខ្ញុំវាមិនបានចុះទៅបាទយើងរកវិធីកសាងសេដ្ឋកិច្ចទៅបងប្អូនណាបាទជីវភាពយើងទៅវិវត្តរបៀបម៉េចចាំយើងគិតទៀតអញ្ចឹងណាបាទហើយព្យាយាមទាមទារទឹកដីរបស់យើងឡើងវិញមកបាទរកគ្រប់វិធីសាស្ត្រដើម្បីទាមទារទឹកដីរបស់យើងដែលវាចូលមកណាពេលបត់ជបាញ់ក្រោយបត់ជបាញ់ហ្នឹងវាចូលមកសៀមវាចរិតវាតែប៉ុណ្្នឹងឯងបាទហើយយើងពង្រីកសក្តានុពលរបស់យើងទៅហើយជួយកងទ័ពរបស់យើងមកបងប្អូនណាបាទបងប្អូនកងទ័ពរបស់យើងជួបុកទី1ទី2ទី3ហ្នឹងបាទជួទី1ទី2ហ្នឹងជួយគ្នាទៅបាទជួយជួមុខទាំងអស់គ្រប់ខេត្តណាចំណុចទាំងអស់ហ្នឹងបងប្អូនគ្នាខ្វះខាតណាបងប្អូនយើងខ្វះខាតណាបាទគ្នាដឹងស្រាប់យើងទៅដេកព្រៃបងប្អូនណាមិនមែនស្រួលណាដេកព្រៃបាយបាយមិនដឹងណាណីណាទឹកអីអញ្ចឹងណាបាយទឹកអីមិនដឹងណាណីហើយកន្លែងដេកពួននឹងរឹងហ្នឹងហើយវាមិនស្រួលទេបាទដេកការដេកយាមស្ដាប់សភាពការវាមិនមែនដូចយើងបានដេកនៅផ្ទះទេអញ្ចឹងនិយាយអញ្ចឹងណាវាខុសគ្នាដល់អញ្ចឹងវិញ្ញាណនៅតាមតតពួកខ្មាំងណាបាទទៅតាមពួកខ្មាំងក្តាប់សភាពការជាប់អញ្ចឹងណាបាទអញ្ចឹងហើយវាលំបាកទៅទៅផ្ទះខាងនោះកូនឆ្លងហើយលើកខ្ពស់ខ្ពស់ពេកទៅអញ្ចឹងទៅបាក់វិញក៏លើកគេធ្វើទៀបទៀបទៅកូនកូនទៅលេងបាល់អឺលេងខាងនោះកូនលេងខាងនោះអឺលេងខាងនោះមួយចាយលេងខាងនោះមួយចាយទៅកូនអឺថាប៉ាបោះទៅនោះវិញហើយហោះអឹបហោះទៅហើយទឹងទៅកូនទៅរឿនោះអឺហ្នឹងហើយយើងធ្វើអញ្ចឹងទៅកសាងជីវភាពបងប្អូនសេដ្ឋកិច្ចយើងធ្លាក់ខ្លាំងតាំងវាយគ្នាមកហ្នឹងហើយអាមុនវាយគ្នាហ្នឹងមួយសារទៅវាសេដ្ឋកិច្ចយើងវាដាំក្បាលសេដ្ឋកិច្ចពិភពលោកណាបាទសង្គ្រាមរុស្ស៊ីអ៊ុយក្រែនអ៊ីស្រាអែលវាយគ្នាបាទឥឡូវតាំងវាយើងបញ្ហាមកសេដ្ឋកិច្ចយើងវាបាក់បាក់ស្លាបបាក់ច្រើនបាក់ច្រើនទម្រង់បាទអញ្ចឹងហើយយើងខត់ខំកសាងទៅហើយធនាគារគួរបញ្ចេញ loan បញ្ចេញអីឡើងវិញទៅដើម្បីឲ្យបងប្អូនយើងមានលទ្ធភាពមានសាច់ប្រាក់មានចរន្តសាច់ប្រាក់វិលណាបាទព្រោះតាំងពីកូវីដមកឃើញប្រមូលរហូតហ្នឹងហើយប្រមូលរហូតណាប្រមូលប្រមូលប្រមូលទុកអត់មានបញ្ចេញទេ loan អត់សូវបញ្ចេញហ្មងទេបាទលោកពួកនឹងនិយាយដែរហ្នឹង1000ករណីមាន1 5000ករណីមាន1ទេបញ្ចេញ loan ឲ្យដល់អ្នកមានចំណូលចេញមកវាល្អស្រាប់ណាហើយបើសេដ្ឋកិច្ចយើងមិនទាន់ល្អផងធ្វើម៉េចមានចំណូលល្អស្រាប់បាទអញ្ចឹងណាដល់ឥឡូវហ្នឹងករណី10000ករណីមិនទាន់បានបញ្ចេញ loan មួយផងហើយបងប្អូនគាត់ពីប្រមូលលុយទុកស្រេចហើយបាទប្រមូលលុយទុកហើយអត់បញ្ចេញឲ្យ SME តា SME ងាប់ចប់បាត់ហើយមានអីទៀតបាទទៅរក Line Enterprise យក industry ធំធំយកមកកសាងសេដ្ឋកិច្ចមិនកើតបាទ SME វាធំហ่ะវាខ្នាត80%នៃផ្ទៃប្រទេស SME បាទព្រោះយើងប្រទេសយើងវានៅខ្នាតតូចណាបាទអញ្ចឹង SME small medium enterprise ហ្នឹងគឺវា80 90%ហើយសម្រាប់ industry ធំធំការវិនិយោគ FDI đấy អាហ្នឹងគឺខ្ញុំគិតថា5 6%ទេអញ្ចឹងណាហ្នឹងហើយវាមិនទាន់ធ្វើឲ្យសេដ្ឋកិច្ចយើងរឹងមាំខ្លាំងទេហើយកសិករយើងក៏ត្រូវការដែរត្រូវការការពង្រីកការដាំដុះត្រូវការទីផ្សារយើងត្រូវការទីផ្សារអាមេរិកកាំងតាំងពីអើយមកបងប្អូនណាទីផ្សារអឺរ៉ុបយើងអាចបោះបង់ទីផ្សារធំធំនឹងបានទេដោយសារគេចាយអឺរ៉ូគេចាយដុល្លារអញ្ចឹងហើយប្រព័ន្ធសេដ្ឋកិច្ចអឺសង្គមនិយមប្រព័ន្ធសេដ្ឋកិច្ចកុម្មុយនីឬក៏ប្រព័ន្ធសេដ្ឋកិច្ចអីហ្នឹងវាមិនដល់ប្រទេសដែលប្រទេសសេរីទេប្រទេសសេរីមានលទ្ធភាពច្រើនជាងក្នុងការ purchase order យើងណាបាទ purchase order យើងចេញពីវត្ថុធាតុដើមកសិកម្មឬក៏ផ្សេងផ្សេងយ៉ាងដែរបាទការវិនិយោគយើងចេះចង់ឲ្យមានទេមានការទាញយករ៉ែប្រេងយករ៉ែអីផ្សេងផ្សេងហ្នឹងដើម្បីយើងតម្កល់សេដ្ឋកិច្ចយើងឲ្យលូតលាស់ខ្លាំងណាបាទពង្រីកវិសាលភាពការពារជាតិយើងផងបាទអញ្ចឹងយើងបដូរទម្រង់វិធីសាស្ត្រចាប់ផ្ដើមបដូរបាទវាផ្លាស់ប្រែហើយបាទប្រយ័ត្នតិចកូនអញ្ចឹងហើយយើងមើលអាមេរិកកាំងអាមេរិកកាំងវេណេស៊ុយឡាយើងមើលតែវេណេស៊ុយឡាយើងអាចដឹងណាបាទយើងអាចដឹងថាតម្រង់វារបៀបម៉េចនឹងផ្លាស់ប្ដូរទៅទៅមុខទៀតណាបាទហើយពិភពលោកចាប់ពីពេលនេះតទៅគឺផ្លាស់ប្ដូររហូតណាគៀកគៀកនឹងគេហៅថាសង្គ្រាមលោកលើកទី3បាទដោយសារវិបត្តិសេដ្ឋកិច្ចដោយសារមនោគមជានយោបាយបាទតកតងជាមួយនឹង company តកតងជាមួយនឹង Democrat ប្រទេសសេរីបាទ Freedom Country អញ្ចឹងហើយប្រទេសសេរីគេលែងលើកលែងឲ្យប្រទេសកុម្មុយនីសហើយអ អញ្ចឹងបើអ្នកឯងចង់រស់អ្នកឯងចង់ដំណើរការសេដ្ឋកិច្ចល្អអ្នកឯងត្រូវតែធ្វើតាមគេប្រទេសសេរីបាទតែបើសិនជាយើងនៅតែកាន់ប្រទេសទៅកាន់ផ្ដាច់ការដូចអាកូរ៉េខាងជើងរុស្ស៊ីចិនអីអានោះប្រហែលជាគេដាក់គំនាបសង្កត់ណាបាទគេលែងឲ្យមានដង្ហើមឡើងវិញហើយពីមុនគេផ្ដល់សេដ្ឋកិច្ចសេរីឲ្យទីផ្សារសេរីឲ្យឥឡូវគេផ្ដាច់ហើយផ្ដាច់ប្រព័ន្ធណាបាទទាំង currency ទាំង export import បាទទាំង investment ទាំងអីផ្សេងផ្សេងគេនឹងដកទាំងអរញ្ញវត្ថុទាំងអីបាទនឹងដកដើម្បីឲ្យវាធ្លាក់ធ្លាក់អរញ្ញគេហៅថាពួកសេដ្ឋកិច្ចធ្លាក់សេដ្ឋកិច្ចមកវិញ economic economic នឹងធ្វើម៉េចឲ្យវាធ្លាក់ដើម្បីកុំឲ្យមានការប្រឈមនឹងហានិភ័យដល់ប្រទេសសេរីបាទអញ្ចឹងហើយប្រទេសកុម្មុយនីសទាំងអស់ត្រូវតែជួបគេថាជួបការកណិតសកលទណ្ឌកម្មជាប់ជាប់ sanction ក៏ត្រូវដាក់ sanction បាទអញ្ចឹងមានការផ្លាស់ប្ដូរយើងមើលតែអេរ៉ង់ក៏មិនសូវស្រួលទេឃើញទេអេរ៉ង់ដោយសារវាធម្មតាអេរ៉ង់វាយូរឆ្នាំមកហើយណាបាទហើយតំបន់នៅប្រឆឹមបូព៌ាហ្នឹងគឺអញ្ចឹងបាទវានឹងអង្គើទាំងអស់បងប្អូនណាវាអង្គើទាំងអស់និយាយទៅវាអង្គើទាំងអស់លើពិភពលោកហ្នឹងវាអង្គើទាំងអស់ការកែប្រែប្រព័ន្ធ freedom ហ្នឹងវានឹងធ្វើបន្ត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 បាទជាលំដាប់យើងមើលជំហានណាធ្វើមុនធ្វើក្រោយគេធ្វើការ research បាទធ្វើការ research and ដាក់ទណ្ឌកម្មបន្តបន្តអញ្ចឹងហើយយើងត្រូវបែរមកលទ្ធិសេរីមក freedom country បាទយើងអាចរស់បានហើយការបំលាស់ប្ដូរនយោបាយលើប្រទេសមួយមួយនេះចាប់ផ្ដើមផ្លាស់ប្ដូរហើយបាទឈានទៅរកការចាប់យកប្រទេសសេរីហើយបាទបើកាលណាមិនធ្វើតាមគេទេគេដាក់ទណ្ឌកម្មហើយគេនឹងចោទប្រកាន់ណាបាទគេអាចមើលឃើញផុសតាងមួយចំនួនហើយគេចោទប្រកាន់ធ្វើដូចម៉ាឌារ៉ូអញ្ចឹងអានឹងរឿងហ្នឹងវានៅបន្តទៀតណាបងប្អូនណាវាមិនចប់ត្រឹមប៉ុណ្្នឹងទេបាទកន្លែងនេះហើយដែលយើងមើលតាសៀមរាល់ថ្ងៃវាកំពុងតែចូលក្នុងតម្រងទណ្ឌកម្មណាចឹងបងប្អូនត្រូវចេះកសាងអាផុសតាងហ្នឹងដើម្បីដាក់ប្តឹងប្តឹងទៅសភាអាមេរិកកាំងតុលាការអាមេរិកកាំងទៅដាក់ទៅ office ប្រធានាធិបតីទៅហ្នឹងហើយដាក់រឹងមាំតិចណាដាក់ឲ្យរឹងមាំទៅកសាងទៅព្រោះឥឡូវហ្នឹងវាកំពុងតែចូលមកខ្លាំងហើយយើងត្រូវថតដីប្រប៉ុណ្ណាដែលវាចូលមកស្អីស្អីទាំងអស់ផុសតាងគ្រប់បែបយ៉ាងទាំងអស់ដាក់ឯងធ្វើជាខ្សែវីដេអូផងធ្វើជាចងក្រងជាឯកសារផងចេះណាជាឯកសារផងហើយមានសាក្សីទាំងអស់ទាំងប្រមាណប្រមូលផ្ដុំសាក្សីប្រជាជនយើងដែលរងគ្រោះហ្នឹងទាំងប្រមាណចងក្រងជាចង្កោមអញ្ចឹងណាចងក្រងជាចង្កោមហើយទីតាំងកន្លែងត្រូវថតទុកទាំងអស់កន្លែងវាបំផ្លាញហ្នឹងថតទុកហ្នឹងហើយយើងមើលគ្រប់ទីតាំងគ្រប់ទស្សនវិជ្ជាឲ្យមានសាក្សីមានទីតាំងមានមនុស្សហ្នឹងហើយហើយយើងយកសាក្សីជាបរទេសហ្នឹងទៅឲ្យច្រើនតិចបាទយើងរកអ្នកដែលមានគេហៅថាឥទ្ធិពលណាដោយសមាជិកសភាអាមេរិកកាំងដូចជា Congressman ឬក៏ Senator អីហ្នឹងបាទសមាជិកព្រឹទ្ធសភាអីហ្នឹងបើអាមេរិកកាំងអីហ្នឹងទៅទៅដាក់ទៅដឹងត្រូវបងប្អូនណាហ្នឹងហើយព្រោះគាត់នឹងកសាងសំណុំរឿងដាក់ចូលទៅក្នុង assembly របស់គាត់ណាការ meeting របស់គាត់ហ្នឹងទៅវានឹងចេញជាច្បាប់មួយអញ្ចឹងហើយគេដាក់ទណ្ឌកម្មលើថៃលើសៀមណាបើបងប្អូនអត់ធ្វើអញ្ចឹងទេបងប្អូនអត់អាចទប់ជាមួយសៀមបានទេទី1កម្លាំងយោធាវារៀបចំមករាប់ឆ្នាំហើយទី2ការ update របស់យើងយឺតអញ្ចឹងណាបាទការមើលឃើញរបស់យើងនឹងវាខ្លីវាអត់បានមើលឃើញវែងបាទអញ្ចឹងហើយយើងអឺរៀងយឺតជាងគេបាទយឺតជាងគេពាក់ព័ន្ធជាមួយនឹងការបំលាស់ប្ដូរសភាវុធអីយើងគួរតែ support ជាមួយអាមេរិកកាំងណាបាទកាលណាយើងអត់ support មួយអាមេរិកកាំងអាមេរិកកាំងអត់មានទឹកចិត្តជួយយើងដែរយើងត្រូវគិតណាវាគិតពីផលប្រយោជន៍ការដោះដូរគ្នាណាហ្នឹងហើយបើយើងទៅទិញនៅប្រទេសផ្សេងផ្សេងអាហ្នឹងវាមានបញ្ហាបាទអញ្ចឹងហើយសូម្បីតែអាមេរិកកាំងក៏វា warning ទៅលើថៃដែរអ្នកឯងយកសភាវុធចិនយកមកចូលប្រឡូកប្រឡាក់ជាមួយនឹងសភាវុធអាមេរិកកាំងអត់បានទេវាពាក់ព័ន្ធជាមួយបច្ចេកវិទ្យាបាទអញ្ចឹងហើយបានជាអាមេរិកកាំងខំព្យាយាមការពារតៃវ៉ាន់ណាដោយសារតៃវ៉ាន់មានរូបមន្ត format មាន formulation semiconductor មានអីផ្សេងផ្សេងច្រើនណាដែលដែលវា divide ទៅកាន់ពិភពលោកណាអញ្ចឹងវាមិនមែនជារឿងមួយដែលពាក់ព័ន្ធជាមួយនឹង Democrat ទេវាពាក់ព័ន្ធជាមួយនឹងផលប្រយោជន៍ជាមួយនឹងរូបមន្ត formulate ផ្សេងផ្សេងទាំងអស់សភាវុធអីផ្សេងផ្សេងណាអាមេរិកកាំងធ្វើការបើយើងចេះរក្សាការសម្ងាត់ទៅលើសភាវុធនៅការងារផ្សេងផ្សេងអាហ្នឹងគឺវានៅជាមួយយើងជា partnership តែបើសិនជាយើងចេះតែបែកសើចុះឡើងបែកសើចុះឡើងវាដាក់ផោងហើយអញ្ចឹងណាអាហ្នឹងគឺការងារវាអញ្ចឹងណាហើយយើងកុំ play game ណាកុំលេង game 4ស្លឹក3ស្លឹកមួយគេអត់បានទេគេមិនល្ងងជាងយើងទេបាទប្រទេសអ្នកមាននិយាយប្រាប់ទៅថាគេអត់ល្ងងជាងយើងទេបងប្អូនបាទគេអត់ល្ងងជាងយើងគេមានអ្នកគិតច្រើនបាទគេមានអ្នកគិតមានអ្នកចេះដឹងច្រើនណាបាទព្រោះវា freedom ណា brainstorming freedom របស់គេហ្នឹងវាធ្វើឲ្យការគិតរបស់គេគ្រប់ជ្រុងជ្រោយជាងអញ្ចឹងហើយបានគេផលិតបានទាំងអស់តាំងពីយន្តហោះប្រតិកម្មផលិតតាំងពីសភាវុធផលិតតាំងពីអ្វីៗដែលប្រើប្រាស់ជា technology ជា scientific អីគឺល្អព្រោះអត់មានឧបសគ្គ បាទពួកខួរក្បាលគេអត់មានឧបសគ្គអីដល់អញ្ចឹងទៅគេអាច control បានសូម្បីតែរុស្ស៊ីមិនហ៊ានជាមួយអាមេរិកកាំងផងអញ្ចឹងមិនហ៊ានក្អកទេរុស្ស៊ីក៏ដោយចិនក៏ដោយបានតែត្រឹមតែវេះវ៉ាណាតែហ៊ានក្អកទេបើគេវាយមែនទែនវាយគេវាយលើកនេះវាយខ្លាំងជាងសង្គ្រាមលើកទី2ទៀតបាទវាយខ្លាំងហើយវាយលះដូចភ្នែកទូលទេព្រោះឲ្យស្ថិតនៅក្នុងកញ្ញាំឥន្ទ្រីស្ថិតក្នុងកញ្ញាំដៃគេទេអញ្ចឹងហើយយើងត្រូវសម្របខ្លួនយើងណាបាទមានត្រូវយើងផ្លាស់ប្ដូរផ្លាស់ប្ដូរគេថា renovation ណាណាកែកែប្រែខ្លួនយើងឡើងវិញកែប្រែណាកែច្នៃច្នៃប្រឌិតឡើងវិញបងប្អូនណានៅក្នុង leadership ត្រូវតែកែប្រែកែតម្រង់ណាបើមិនចឹងគេ remove ចេញពី position ហ្នឹងហើយបើសិនជាយើងនៅតែបន្តឧក្រិដ្ឋកតកម្មបន្តធ្វើអំពើប្រេះប្រាស់អាហ្នឹងគេ remove យើងចេញណាបាទអញ្ចឹងគេ remove ស្រួលណាក្នុងសម័យបច្ចុប្បន្នភាពគេ remove leadership ស្រួលណា leader មួយចំនួនគេ remove បានលះអញ្ចឹងណាអញ្ចឹងកុំធ្វើឲ្យមានបញ្ហាតែធ្វើឲ្យមានបញ្ហាគេ remove ចោលហើយ remove នោះបានគេដកចេញហ្មងបាទគេយកចេញវាលះដកចេញគេដកចេញលឿនលះបាទអញ្ចឹងហើយយើងប្រយ័ត្នប្រយែងថៃក៏វាគិតអញ្ចឹងដូចគ្នាដែរវាខ្លាចគេ remove ស្ដាច់វាចោលបកកលុយស្ដាច់វាដែរណាខ្លាចបកកលុយមនុស្សទាំងបាម៉ានដែលមានលុយនៅក្នុងស្រុកថៃវាខ្លាចដែរបាទសម្បីតែយួនក៏វាខ្លាចដូចគ្នាដែរអញ្ចឹងបាទវាមិនសូវហ៊ានណាវាគិតមើលគិតក្រោយបាទធម្មតាយើងយើងអត់អាចទៅចោលកន្លែងណាក្រៅពីមហាអំណាចបានទេទាំងសេដ្ឋកិច្ចទាំងនយោបាយទាំងគាំពៀសង្គមទាំងការតំណាក់តំណងជា partner ជាជាជា trading ជាស្អីសោះបែបយ៉ាងជាការវិនិយោគ investment អីយើងអត់អាចចោលប្រទេសមូលធនបានទេអញ្ចឹងអាមេរិកកាំងជាការងារស្នូលហើយខ្មែរយើងក៏មានក្មេងៗចេះដឹងច្រើនដែរបាទក្មេងៗទៅធ្វើការនៅក្រៅប្រទេសក៏ច្រើនក្នុងប្រទេសក៏មានការចេះដឹងច្រើនដែរឲ្យឲ្យពួកគាត់ធ្វើការងារណាផ្លាស់ប្ដូរគ្នាណាបាទអ្នកចាស់យើងអាច remove ចោលទៅបាទ remove ចោលទៅរៀបចំប្រព័ន្ធឲ្យល្អប្រសើរណាកែតម្រង់ណាបាទយើងអត់អាចទៅតាមទៅតាមចិនទៅតាមរុស្ស៊ីអីបានទៀតទេបាទទៅលែងរួចហើយបងប្អូនណាបាទការវិវត្តមកដល់សម័យកាលនេះគឺទៅលែងរួចហើយបើសិនជាយើងរឹងតឹងអានឹងគេ remove យើងចោលបាទអានឹងគេ remove គេ warning ហើយគេ remove ចោលអញ្ចឹងហើយបានគេបង្កើត blacklist ទៅលើ X មួយចំនួនច្បាប់មួយចំនួនណាបាទអញ្ចឹងហើយឥទ្ធិពលនៃមហាអំណាចគឺនៅតែគ្របដណ្ដប់ដែរណាបាទអញ្ចឹងយើងត្រូវគិតឡើងហ្នឹងអឺអាមេរិកកាំងមានការបំលាស់ប្ដូរសកលលោក globalization បាទទៅជា freedom country ហ្នឹងទៅច្រើនបាទអញ្ចឹងកន្លងមកគេមិនមិនសូវជាធ្វើប៉ុន្តែលើកនេះដោយសារការគម្រាមកំហែងមកលើសហរដ្ឋអាមេរិកច្រើនដល់អញ្ចឹងទៅអាមេរិកចាប់ផ្ដើមរៀបចំពិភពលោកសារជាថ្មីណាបាទជួសជុលឡើងវិញ repairing បាទអញ្ចឹងអ្នកណាដែលធ្វើឲ្យប៉ះពាល់ដល់ប៉ះពាល់ដល់សេដ្ឋកិច្ចប៉ះពាល់ដល់នយោបាយគេប៉ះពាល់ដល់សន្តិសុខរបស់អាមេរិកកាំងផលប្រយោជន៍របស់អាមេរិកកាំងឬក៏សម្ព័ន្ធមិត្តរបស់គេអានឹងគេ remove ចោលហើយបងប្អូនណាយើងប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងណាបាទអានេះជាយោបល់ខ្ញុំគឺប្រាប់ប្រយ័ត្នប្រយែងពួកគេមើលឃើញគ្រប់ទម្រង់ដល់គេចាប់បានគ្រប់ទម្រង់ណាបាទពួកគេមានផ្កាយរណបគេមានទម្រង់គេធ្វើការច្រើនណាដែលយើងស្វែងយល់មិនដឹងទេអញ្ចឹងណាបាទអញ្ចឹងហើយបានគេចាប់ម៉ាឌូរ៉ូលះណាណែមើលប្អូនផងវាវាយប្អូនណាកូនមករ៉ាមើលប្អូនណាកូនយំហើយវាយគ្នាកូនឯងកុំនៅក្បែរឆ្ងាយនៅក្បែរក្បែរប្អូនណាកូនហ្នឹងហើយកូនកូនវាលេងលេងវាយគ្នាប៉ុណ្្នឹងសិនណាបងប្អូនណាហ្នឹងហើយមើលកូនយកចៅសិនបាទហ្នឹងហើយសូមព្រះជាម្ចាស់ប្រទានពរបងប្អូនសូមឲ្យប្រជាជនលើពិភពលោកទទួលបានសិទ្ធិសេរីភាពទាំងអស់គ្នាបងប្អូនណាហ្នឹងហើយទៅតាមមេគារបស់ព្រះជាម្ចាស់បាទបាទសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរបងប្អូនណាបាទ។